សំជូននីតិប្រវត្តិសាស្ត្រក្រមជំនុំសកលជំរាបសួរអស់លោកបងប្អូនប្រិយមិត្តអ្នកស្ដាប់ដែលចូលចិត្តតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5ជាទីស្លាញ់អរគុណព្រះជាម្ចាស់ដែលលោកគ្រូសិនសំណាងមានឱកាសបានមកជួបប្រិយមិត្តក្នុងនីតិថ្មីនៃប្រវត្តិសាស្ត្រក្រមជំនុំសកលដែលមានត្រឹមតែរយៈពេល15នាទី ក្នុងគោលបំណងដើម្បីឲ្យអអស់លោកអ្នកដឹងប្រវត្តិព្រឹត្តិការណ៍ដំបូងដែលបានជាឥទ្ធិពលដល់ជំនឿនិងគំនិតមុខលើដំណាក់ការនៃប្រវត្តិសាស្ត្រនៃយុគសម័យក្រមជំនុំនីមួយៗដើម្បីដឹងពីគុណលឺះនៃការដឹកនាំដំបូងជោគជ័យនិងបរាជ័យនៃដំណើរការដឹកនាំនៅក្នុងក្រមជំនុំ តាមរយៈការបង្រៀននៃការប្រកាន់គោជំហរនៃលទ្ធិដទ្រាំត្រូវឬមិនត្រាំត្រូវនៃលំហោចូលពីទស្សនៈរបស់ក្រិចដែលបានដិតដាមមកដល់នียពេលបច្ចុប្បន្ននេះដើម្បីផ្តល់លទ្ធភាពឲ្យអ្នកសិក្សាមានឱកាសយល់ពីចលនានៃការរីចម្រើនក្រុមជំនុំរបស់ព្រះតាមរយៈការបៀតបៀនដែលព្រះជាម្ចាស់បានដឹកឲ្យក្រុមជំនុំដាល់ទូនីទីជាអ្នកដាល់បំពេញផ្នែកនេកកម្មរបស់ព្រះនៅក្នុងប្រវត្តិសាស្ត្រគន្លងមក ខ្ញុំបាទស៊ិនសំណាំងសូមស្វាគមន៍ដល់ប្រិយមិត្តដែលចូលចិត្តតាមដាននេតិប្រវត្តិសាស្ត្រក្រមចំនុំត្រឹមតែរយៈពេល15នាទីថ្ងៃនេះខ្ញុំបាទមានសេចក្តីសោមនស្សរីករាយក្នុងការវិលមកកាន់នេតិនេះ បន្តដោយដែលអស់លោកអ្នកជ្រាបហើយថាពីមុនយើងបានយល់អំពីព្រឹត្តិការនៃការកកកើតឲ្យមានគុលិទ្ធិនៅក្នុងឆ្នាំ312រហូតដល់590ដែលជាព្រឹត្តិការរៀបចំចងក្រងជាគោលកំណត់នៃគុលិទ្ធិសម្រាប់ការអនុវត្តនៅក្នុងក្រមចំណុំក្រោយពេលដែលអស់លោកអ្នកយល់ហើយថ្ងៃនេះខ្ញុំបាទនឹងបន្តនៅព្រឹត្តិការប្រវត្តិសាស្ត្ររបស់យើងថាតើនៅក្នុងព្រឹត្តិការនោះមាន ទ ương សំខាន់ណាស់ដែរលោកមានចំណែកក្នុងការអភិរិយឬកេះហៅមួយយ៉ាងបានទីថាចិត្តទេវិទូដ៏សំខាន់ក្នុងការការពារគំនិតខុសឆ្គងមួយចំនួនដើម្បីឲ្យមានគោលចំហដ៏ត្រឹមត្រូវក្នុងការអនុវត្តសក្តីជំនឿរបស់គ្រឹះបរិស័ទនាសម័យកាលនោះតាមពិតទៅគេក៏សង្កេតឃើញថាក្រុមដ៏អភិរិយយ៉ាងសំខាន់នាសម័យកាលនោះតកតងទៅនឹងគំនិតអសសើរឬក៏ គោលលទ្ធិរបស់គ្រឹះបរិស្ថាននីសម័យកាលនោះគឺឃើញមាន២ក្រុមដ៏សំខាន់សំខាន់ហើយក្រុម២នេះឯងគេបានចងគំហឹងដាក់គ្នាដោយព្រោះតែការប្រកាន់គោលជំហរឬកំណត់អញ្ញភិបរៀងៗខ្លួនក្រុមទាំង២នេះបានលើកយកគណិតស្ដីពីបញ្ហានៃការទទួលនូវសេចក្តីសង្គ្រោះនិងបញ្ហាលក្ខណៈធម្មជាតិរបស់មនុស្ស យកមកនៅក្នុងការបង្រៀនទាំងខុសចគងដោយប្រកាន់ចំហរៀងរៀងខ្លួនឯក្រមទី1ដឹកនាំដោយលោក Philegys ទីកាន់គណិតរបស់លោកក្រោយមកគេហៅថាពួកក្រម Philegin និយមមានន័យថាជាក្រមដែលប្រកាន់យកទស្សនៈមួយជាគណិតរបស់លោក Philegys នៅក្នុងឆ្នាំ360រហូតដល់ឆ្នាំ420នៃគ្រិស្តសករាជគណិតរបស់លោកបានប្រកាន់ឆា បញ្ហានៃការទទួលនៅសក្តីសង្គ្រោះនិងបញ្ហាលក្ខណៈធម្មជាតិរបស់មនុស្សហើយលោកបានធ្លាប់នោះធ្វើជាសង្ខពីដើមពីត ्ठा សង្ខយើងពុំបានសម្ដៅទៅលើលោកសង្ខដែលប៊ុះនោះទេគឺមាននេតាគឺជាម្នាក់ដែលបានបំរើឬមានចំណែកនៅក្នុងពួកជំនុំដើម្បីឲ្យជីវិតកាន់តែប្រសើរក្នុងការបំរើប្រជាម្ចាស់ដែលមានសេចក្តីជំនឿជាអង់គ្លេស លោកបានធ្វើដំណើរទៅទីក្រុងរ៉ូមក្នុងអាហ្វ្រិកខាងជើងលោកភេលីកៀសពំបានជឿលើរឿងដែលថាមនុស្សបានខូចបង់ទាំងស្រុងនោះទេមានន័យថាមនុស្សមិនបានค,คล้ายជាអ្នកមានបាបតាមពុកពងวงศ์ตระก,กูดดาลនៃពួកอาดัมនិងអេវាឡើយម្យ៉ាងទៀតលោកបានបង្រៀនថាធម្មជាតិរបស់អំពើបាប មិនបានហូរឬឆ្លងមកពីលោកอาดាមនោះឡើយមនុស្សម្នាក់ៗគឺជាអ្នកដែលមានសិទ្ធិសេរីភាពនៅក្នុងគុណធម៌មានន័យថាមនុស្សម្នាក់អាចមានសិទ្ធិជ្រើសរើសមិនបានធ្វើបាបឬក៏មានសិទ្ធិទទួលសេចក្តីសង្គ្រោះឬមានសិទ្ធិមិនទទួលសេចក្តីសង្គ្រោះមនុស្សម្នាក់ៗអាចធ្វើឲ្យខ្លួនទទួលបានសេចក្តីសង្គ្រោះតាមរយៈការអានវត្តសេចក្តីជំនឿរបស់ខ្លួនតែប៉ុណ្ណោះដោយមិនចាំបាច់ផ្ដោតទៅលើបញ្ហាពីព្រះគុណរបស់ព្រះនោះឡើយ លោក Philegis បានបង្រៀនបន្តទៀតថាចំហរបស់គាត់គឺមនុស្សអាចរស់ដោយព្រោះតែដេញតាមសក្តិសីសង្គ្រោះដោយមិនភ័យថានឹងការប្រព្រឹត្តអំពើបាបឡើយពីព្រោះគេគិតថាមានព្រះវិញ្ញាណបរិសុទ្ធរួចស្រេចទៅហើយដោយសារតែលោកមានទស្សនៈបដិឆ្ងាយពីគោលគំនិតនៃសក្តិសីចំនួននឹងហើយទើបបានជាលោក Agostin មានន័យថាជាម្នាក់ដែលជាអ្នកប្រកាន់ចំហបែបសក្តិសីពិតនៅក្នុងគោលជំនឿតាមប្រកបពី លោកជឺជាអ្នកដឹកនាំនៅតំបន់ក្រុង Hippo គេហៅថា Acoustin Hippo លោកបានលើកយកពីបញ្ហានឹងឡើងទៅពិភាក្សានៅក្នុងក្រុមជំនុំដែលគេហៅថាក្រុមពិគ្រោះក្រុមជំនុំ Apeso នៅក្នុងឆ្នាំ431សូមគំរឹកដែរថាដោយសារតែរឿងខែមនុស្សមិនចំបាច់ពឹងអង្គប្រគុណរបស់ព្រះដើម្បីនឹងទទួលសេចក្តីសង្គ្រោះនឹងហើយបានជាសេចក្តីជំនឿរបស់មនុស្សម្នេញបានខប្រែខ្លាយទៅជារឿងអត្តប្រយោជន៍ ហានឹងជាការដែលมันអាចដោះស្រាយបាននៅក្នុងស្ក្តិដីជំនឿដោយសារដែលជឿដល់ព្រគុណរបស់ព្រះនេះគឺជាបញ្ហាក្តៅគគុកដើម្បីលើកយកមកដោះស្រាយបញ្ហាជាពោះមុខហើយក្រុមទី2ក្រុមមួយទៀតមានឈ្មោះថាក្រុមដ وناتਿਸ ក្រុមនេះជាក្រុមដែលមានចរណាលេចធ្លោដែលបានចាប់ផ្ដើមនៅក្នុងឆ្នាំ100មុនលោកអកូស្ទីនមកម្លេះដែលលោកបានដឹកនាំដោយសារតែក្រុមរបស់លោកដ وناتਿਸ ឫទស្សនៈរបស់លោកដនណទីនេះហើយទើបគេប្រកាន់យកទស្សនៈរបស់លោកក្រោយមកគេហៅទៅពួកក្រុមទស្សនៈដនណស្ទិសនិយមគឺគេបានប្រកាន់យកទស្សនៈរបស់លោកតតៗគ្នាដែលអនុវត្តថា លោកដនស្ទិសគឺជាម្នាក់លោកជាប្រធានគ្រូកងវិលនៅឯក្រុងខាធីចនៅក្នុងចន្លោះឆ្នាំ313រហូតដល់355លោកគឺជាម្នាក់ដែលបានជឿថាសក្ដិដីសង្គ្រោះមិនអាចជ្រឹះរឹះឬទទួលយកដោយជារបស់ដែលដាក់លក់នៅទីសាធារណៈនោះទេតែគេអាចស្វែងរកសក្ដិដីសង្គ្រោះបានតែនៅក្នុងព្រះវិហារមួយគុតប៉ុណ្ណោះនេះជាទស្សនៈរបស់លោកខាធីច លោកពំបានផ្ដោតទៅលើសក្តិសិទ្ធិសង្គ្រោះដែលជឿតាមរយៈប្រគុណនៃព្រះទេតែលោកបានផ្ដោតថាសក្តិសិទ្ធិសង្គ្រោះនេះអាចស្វែងរកបាននៅឯព្រះវិហារតែបំណោះលោកបានធ្វើការចောက်ប្រកាន់ថាបើមានណាម៉ម្នាក់គ្រប់ថ្លៃបង្គំអធិរាជឬជាងអ្នកដែលគេប្រើឲ្យដុតព្រះកម្ពីចោនោះអ្នកនោះហើយគឺជាអ្នកដែលលោកបានចាត់ទុកថាជាអ្នកដែលក្បត់ឬបោះបង់សក្តិសិទ្ធិជំនឿរបស់ខ្លួនចោលចេញដោយសារតែសวัสดิភាពបុគ្គលទើបបានជាហ៊ានធ្វើយ៉ាងដូចនេះ ម្យ៉ាងទៀតបើមានអ្នកដឹកនាំណាមួយបានរួមដៃសកម្មភាពបែបហ្នឹងគេចាត់ទុកថាអ្នកនោះគឺជាអ្នកដែលមិនបានស័កសម្មជាអ្នកដឹកនាំឬធ្វើពិធីណាមួយនៅក្នុងក្រមជំនុំទេទោះបីជានៅក្នុងក្រមជំនុំឬនៅក្នុងក្រៅក្រមជំនុំក្តីក៏នៅតែគេចាត់ទុកថាជាអ្នកដែលមានតង្វើដែលមិនស័កសម្មឬមិនស្អាតមិនស្អំឡើយជាពិសេសក្រមនេះគេបានជឿថាជាពិសេសក្រមនេះគេបានជឿថា ប្រសិទ្ធភាពនៃការធ្វើពិធីផ្សេងៗនៅក្នុងក្រមជំុំវាអ s ្រ័យទៅលើលក្ខណ្ឌដែលតេកតងទៅនឹងលក្ខណៈខាងព្រលឹងវិញ្ញាណតែប៉ុណ្ណោះគេជឿអ៊ីចឹងដោយសារតែគេមិនចង់គ្រប់ត្រួតទៅដល់អ្នកដែលគេຈັດទុកថាជាក្រមដែលនៅក្រៅប្រព័ន្ធកំណត់របស់ខ្លួនលោកធ្វើយ៉ាងណា លើកកំពស់ភាពស្អាតស្អំបរិសុទ្ធរបស់ក្រមជំុំសម្រាប់ប្រកັນគោលជំហរសក្តិីបរិសុទ្ធឲ្យបានស្របទៅតាមខ្នាតគម្ពីរនៃក្រមជំុំទាំងមូលដោយសារតែគណិតបែបដូច្នេះហើយលោកអកូស្ទីនបានប្រឹងអស់ពីសមត្ថភាពក្រោកឈរការពីរប្រជែងតតុលទាស់រល់គ្រប់ទាំងគណិតឬទស្សនៈជ្របុកជ្របល់ដែលតាក់ទិនពីបញ្ហាគណិតលើរឿងពីខ្នាតគម្ពីរនៃក្រមជំុំនឹងហើយ ទាំងជាមូលហេតុជាការចាំបាច់ណាស់នៅក្នុងការយកចិត្តទុកដាក់ខាងប្រគុណជាពិសេសគុណភាពជីវិតនៃគម្ពីរនិងទាំងគុណភាពបរិសុទ្ធនៃជីវិតខាងអាយពលឹងវិញ្ញាណរបស់ក្រុមជំនុំកិច្ចការរបស់ព្រះចម្ពោះរឿងសក្តិសិទ្ធិសង្គ្រោះมันបានបែកទៅលើរឿងនៅក្នុងក្រុមជំនុំឬតាមរយៈពិធីស្អីនោះទេតែគឺជាការតបស្នងរបស់មនុស្សម្នាក់នៅពេលដែលគេដឹងថា ព្រះបានផ្ដល់ប្រគຸນមកលើគេដោយសារសក្តិសិទ្ធិសឹងគ្រោះដ៏ពិតប្រណោះការរីចម្រើននៃការអនុវត្តគោលជំនឿនៅក្នុងគោលលទ្ធិនិងការដោះស្រាយលើបញ្ហាគោលលទ្ធិទាំងអម្បានមានដែលយើងបានឃើញពីបញ្ហាខាងដើមគេបានអភិរិយឲ្យคลាយទៅជារឿងដ៏សំខាន់បំផុតនៅក្នុងក្រមជំនុំតែទោះបីជាយ៉ាងណាក្តីភាពគ្រោះថ្នាក់នៅតែស្ដែងយ៉ាងច្បាស់ថាមនុស្សនៅតែចង់ជឿលើអ្វីៗដែលជារឿងដ៏ត្រឹមត្រូវ តែប្រមែនជាការរៀបចំអិរិយាបថឲ្យបានសមរម្យនោះឡើយឬតម្រូវកុលិធីឲ្យបានត្រឹមត្រូវគឺត្រូវធ្វើឲ្យបានប្រកបប្រជាទៅលើការប្រព្រឹត្តដ៏ត្រឹមត្រូវនោះទេក្រ ாய் ពីអស់លោកអ្នកបានជ្រាបនៅក្រមពីដ៏សំខាន់សំខាន់ដែលជាចលករនៅសម័យកាលនោះហើយលោកអ្នកនឹងឃើញទៀតថា បុគ្គលដ៏សំខាន់សំខាន់ដែលតក្កតោនៅក្នុងសម័យការនោះមានជាច្រើនរូបយ៉ាងហោចណាស់ហូតដល់ទាំងអស់មាន7រូបឯណោះភិក្ខុចរានជាអ្នកដឹកនាំក្រុមជំនុំដ៏សំខាន់សំខាន់ដែលបានដឹកនាំនៅសម័យការនោះគេបានរៀបរាប់ត្រੂសត្រួយមកហើយថាអ្នកដឹកនាំទាំងនោះហើយគឺជាអ្នកប្រឹងប្រែងអុសពីកាយយពលរបស់ខ្លួននិងអុសពីកាយចិត្តនៅក្នុងបុព្វហេតុពេសកកម្មរបស់ព្រះ ក្នុងនាមជាអ្នកអធិប្បាយឬជាអ្នកបង្រៀនដ៏មានអតិពលនៅក្នុងយុគសម័យមាសនៃប្រវត្តិសាស្ត្រក្រុងចនុមបុរាណដែលមានរយៈកាលចន្លោះឆ្នាំ312រហូតដល់590នេះតួអង្គសំខាន់សំខាន់នេះមានដូចជាលោកអ៊ូសាប៊ីសលោកបានខ្លាយទីជាអ្នកដឹកនាំនៅតំបន់សេសានៅក្នុងឆ្នាំ314គ្រិស្តសករាជ លោកកោជាម្នាក់ដែលបានចូលរួមកិច្ចប្រជុំពេញអង្គនៃគណៈកម្មាធិការពិគ្រ្សាភិបាលនៃสมัยអង្គប្រជុំនីស៊ីនឹងជាម្នាក់ដែលបានព្យាយាមសម្រ ap ខ្លួននៅក្នុងកិច្ចប្រជុំដែលមានភាពមិនសីចង្វាក់គ្នានៃទូនីតិជាអ្នកដឹកនាំរវាងលោកអៃរេសនិងលោកអថានាស៊ីសលោកអ៊ូស៊ូប៊ីសក៏ដើរទូនីតិជាអ្នកដែលសម្រ ap សម្រួលវិវាទនឹងជាទីពិគ្រ្សារបស់ប្រជាពលរដ្ឋអធិរាជខនស្តង់ទីនដែរលោកអ៊ូស៊ូប៊ីសត្រូវបានកេះស្គាល់ថា ជាបិតាឬក៏ជាអាយកោនៃប្រវត្តិសាស្ត្រវិទូនៃក្រុមជំនុំសម័យបុរាណមួយរូប នៅក្នុងដំណើរកកើតនៃប្រវត្តិសាស្ត្រក្រមជំនុំសកលចាប់តាំងពីយុគសម័យនៃពួកសាវៈរហូតដល់ឆ្នាំ324គ្រិស្តសករាជអវ័យដែលយើងបានដឹងនិងសង្កេតបានច្រើនបំផុតនៅតាំងតែពីសម័យប្រវត្តិសាស្ត្រក្រមជំនុំបុរាណនោះគឺជាសំណេរទាំង lain ណាដែលអាយុកោនៃប្រវត្តិសាស្ត្រវិទូមួយចំនួននៃក្រមជំនុំសម័យបុរាណបានរក្សានិងសម្្រិតសម្រាំងទុកបន្សល់មកដល់សពថ្ងៃនេះ មានភ្នាក់ងារច្រើនជាស្នាដៃរបស់លោកផ្ទាល់បុគ្គលទី2គឺជាលោកអថានាស ਿਸ នៅក្នុងឆ្នាំ296រហូតដល់373នៃគ្រិស្តសករាជរូបលោកបានប្រលោកជីវិតកាងារនៅក្នុងទឹកដីតំបន់អេលិកសិនដ្រីនៃប្រទេសអេស៊ីបចាប់តាំងពីដើមដំบูรមកបលេះហើយរូបលោកបានខ្លាយទៅជាប្រធានគ្រូគੁੰវិលនៅក្នុងតំបន់អេលិកសិនដ្រីនៅក្នុងឆ្នាំ328គ្រិស្តសករាជ ហើយលោកកោជិម្នាក់ដែលបានចូលរួមនៅក្នុងប្រវត្តិព្រឹត្តិការប្រជុំពេញអង្គស្ដីពីគោលជំនឿនីសីដែរលោកកោជិម្នាក់ដែលមានទេពកោសលពេញដោយសមណួនវោហានិងជាម្នាក់ដែលមានកិតិបញ្ញាញាណប្រកបដោយភាពវ័យឆ្លាតរូបលោកបានបន្សល់នៅសំនេរដែលជាស្នាដៃដ៏សម្បូរបែបនៅក្នុងការពង្រីកនិងពង្រឹងចំណេះដឹង តពតងទៅនឹងរឿងព្រះត្រីឯងដែលក្រុមអៃរិនីសនិយមមួយចំនួនមិនព្រមទទួលយកនៅក្នុងសម័យក្រុមជំនុំអស្សដកឯបកគោលទី3គឺលោកចនគ្រីស្តូស្តមអ្នកខ្លះហៅថាចនគ្រីស្តូស្តម347រហូតដល់407នៃគ្រិស្តសករាជលោកគឺជាអ្នកដែលមានទេពកោសលនៅក្នុងការអធិបាយពេញដោយភពវហារលោកបានកើតនៅក្នុងទឹកដីអានទីយុក ហើយលោកបានទទួលការបង្វឹកបង្រៀនពីសាលាដ៏ត្រឹមត្រូវក្នុងជំនាញជាអ្នកច្បាប់ហើយលោកក៏ជាអ្នកស្រឡាញ់ចូលចិត្តខាងអសរសិលក្រិកដែរនៅក្នុងឆ្នាំ369នៃគ្រិសសកលាចលោកបានខ្លាយជាសង្ខហើយលោកបានជ្រើសរើសយកជីវិតរស់នៅដូចជាតបោះម្យ៉ាងទៀតលោកបានទទួលការតែងតាំងធ្វើជាអ្នកដឹកនាំនៅក្នុងក្រមជំនុំនៅក្នុងឆ្នាំ386 លោកបានផ្ដល់សេចក្តីអធិប្បាយដ៏លម្អិតជាច្រើននៅអន្តីយុគនៅក្នុងឆ្នាំ398នៃគ្រិស្តសករាជនៅពេលដែលលោកបានคล้ายទៅជាអ្នកដឹកនាំប្រធានក្រុងវិលនៅដំបន់ Constantine លោកបានចំណាយពេលសេសសេនឹងកាត់ខ្សែនៃទាំងឡាយនៅក្នុងអត្តបត្តិដោយសង្កត់ទៅលើការរស់នៅខាងសិលធម៌និងជីវិតខាងអាយប្រលឹងវិញ្ញាណការអធិប្បាយរបស់លោកផ្ដោតទៅលើសេចក្តីពិត ដែលបានបណ្ដាលឲ្យគេបៀតបៀនដល់គាត់ព្រមទាំងនេរទេស្គាត់ឲ្យទៅឆ្ងាយនៅពេលដែលគាត់បានប្រឆាំងទាស់ទៅនឹងពួកមូលធននិងអភិជនមួយចំនួនដែលមានទ្រព្យសម្បត្តិស្ថិតនៅក្នុងវណ្ណៈជាន់ខ្ពស់ដែលពំបានរសនៅក្នុងការកិត្តគូខ្វល់ខ្វាយដល់សង្គមរបស់ខ្លួននោះឡើយឆ្លេះទៅត្រឹមនេះសិនហើយអស់លោកអ្នកនៅតែបន្តតាមដានស្ដាប់នៅនីតិជាមួយនឹងខ្ញុំបាទបន្តទៀតដោយក្តីរីករាយខ្ញុំបាទស៊ឹមសំណងសូមអរគុណ